ឥឡូវបងប្អូនណាជាកិច្ចចាប់ផ្ដើមណាដូចខ្ញុំបានសន្យាអឺខ្ញុំនឹងនាំបងប្អូនឲ្យបានរៀនសិក្សាអំពីស្រៈណាដើម្បីប្រកបភាសាអង់គ្លេសណាវិធីងាយស្រួលណាក្នុងការអានអញ្ចឹងបងប្អូនយើងត្រូវចាប់ផ្ដើមពីស្រៈនេះស្រៈរបៀបអានណាអឺភាសាខ្មែរយើងយើងអានដូចជាឧទាហរណ៍ថាដល់យើងអានថាកុមារាអញ្ចឹងណាអញ្ចឹងអានថាកដល់អូម៉ូដល់ស្អាប៉ុន្តែចេញសំឡេងម៉ាអញ្ចឹងគេ អានេះជាសំឡេងអានថាហេតុអីបានយើងត្រូវអានអញ្ចឹងយ៉ាងនេះដូចគ្នាដែរយើងរៀនអង់គ្លេសយើងត្រូវចេះអាក្បួននឹងដែរអញ្ចឹងណាអញ្ចឹងសូមអានទាំងអស់គ្នាបងប្អូនអញ្ចឹងសារនេះគេអានថាអ៊ី អ៊ី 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 អេ អេ អែ អែ អា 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 អឺ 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 អ៊ូ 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 អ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  សូមម្ដងទៀតណា អ៊ី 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 អ៊ីអេ អ៊ីអែ អេ អេ អែ អែ អា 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 អឺ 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 អ៊ូ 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 អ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  OK សូមចាំបងប្អូនណាបងប្អូនណាខ្ញុំសង្ឃឹមថាបងប្អូននឹងចេះចាំស្ទើបាទបាទបាទ។